មានខ្លៅសមុទ្រខេត្តកោះកុងបាទសុនផលិតបាទស្វាគមន៍ឡាយកោបាទមេយូសាំអូតែប្រកួតដល់3ទៀតទេបាទតាមទៅដល់មេយូសាំបាទឈរចូលបលកទៅសុនផលិតផងមកទៅខ្លួនខ្លួនហ្នឹងអ្នកនេះបាទខ្លួនយទៅនេះអត់ទៅខ្លួននេះគឺខ្ញុំមកទៅខ្លួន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 បងសុំទៅវិញទីណាស់ព្រមកំពុងដល់ប្រឡាក់ដើម្បីចូលដល់ចូលអត់តាមចិនណៃទៅទីនេះតាមនេះនេះត្រឹមទៅជូនទៅជូនទៅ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 ចូលទៅស្ដាំទីត្រាកាជុំគណាបាទមកទីកន្លែងជុំគណាបាទបាទជុំគណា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 បាទអត់ទៅឡើយទៅជួយទៅជំរុញសារពីសំណួរទីអូទៅឡើយបាទទៅឡើយអត់ទៅឡើយទៅជំរុញទៅជំរុញបាទលោកទៅរបស់ទៅជំរុញអត់ទៅមិនដែរបាទក៏រងទៅជួយមកជំរុញទៅទៅសំដងទៅជំរុញទៅជំរុញទៅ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 នេះយើងមកស្ដាប់ការប្រកាសលទ្ធផលជាផ្លូវការសិលកោបងចូលក្រហមហ៊ុនផានិតសិលកោបង្គោលធាវដល់បង្គោលធាវស្លាប់